នៅក្នុងវីដេអូនេះគឺយើងនឹងនិយាយអំពីបញ្ហាក្អកក៏ដូចជាការជ្រើសរើសថ្នាំដែលព្យាបាលឲ្យត្រឹមត្រូវផងដែរបងប្អូនអញ្ចឹងបងប្អូនដឹងស្រាប់ហើយថាបញ្ហាក្អកគឺវាអាចដោយសារតែមានការផ្ដាសាយឬក៏អាឡែស៊ីឬក៏បញ្ហាទាក់ទងជាមួយនឹងសួតផ្លូវដង្ហើមនឹងបងប្អូនអញ្ចឹងការក្អកនឹងគឺវាមានពេលខ្លះគឺបងប្អូនក្អកស្ងួតពេលខ្លះគឺបងប្អូនមាន slash មកជាមួយជួនកាលអាចថាបងប្អូនចាប់ផ្ដើមពីការក្អកស្ងួតទេប៉ុន្តែនៅពេលដែលបងប្អូនអត់បានព្យាបាលត្រឹមត្រូវឬក៏មិនទៅយូរៗទៅវាអាចទៅជាមានការកកើត slash នៅហ្នឹងអញ្ចឹងវាធ្វើឲ្យបងប្អូនចេញជាក្អក slash វិញក៏មានអញ្ចឹងបងប្អូនត្រូវព្យាបាលហ្នឹងគឺមើលទៅតាមប្រភេទនៃការក្អកដែរព្រោះការដែល select នៅថ្នាំក្អកបងប្អូនវាមានតាមប្រភេទរបស់វាអញ្ចឹងថ្ងៃនេះគឺបងប្អូនមកស្វែងយល់ពីប្រភេទថ្នាំសម្រាប់ក្អកស្ងួតក៏ដូចជាថ្នាំសម្រាប់ក្អក slash ផងដែរចឹងតើបងប្អូនយើងមកនិយាយអំពីថ្នាំសម្រាប់ក្អកស្ងួតអញ្ចឹងចំពោះថ្នាំដែលដោះស្រាយបញ្ហាក្អកស្ងួតគឺវាទៅចាប់ទៅនឹងគ្រឿងទទួលនៅកន្លែងសរសៃប្រសាទរបស់បងប្អូនដើម្បីទប់ការក្អកនឹងតែម្ដងអញ្ចឹងគឺមានដូចជាពពួក dextromethorphan ដែលជាសារធាតុសកម្មក៏ដូចជាសារធាតុ codeine ជាដើមដែលបងប្អូនច្រើនស្គាល់ជាពពួក neocordion អញ្ចឹងជាមួយគ្នានឹងដែរពពួកថ្នាំក្អកស្ងួតគឺគេអាចច្រើនតែលាយជាមួយនឹងថ្នាំប្រឆាំងទៅនឹងអាឡែស៊ីដោយសារអីបងប្អូនក្អកស្ងួតនឹងច្រើនដោយសារតែដូចថាមានអីតែមក irritate ឬក៏ធ្វើឲ្យយើងអាឡែស៊ីទៅវាចេះតែចង់ឲ្យយើងក្អកអញ្ចឹងវាអាចមកពីកត្តានោះដែរអញ្ចឹងគេអាចលាយគ្នាជាមួយនឹងថ្នាំប្រឆាំងទៅនឹងអាឡែស៊ីដែលច្រើនតែថាបងប្អូនក្អកស្ងួតអញ្ចឹងអាចនឹងមានអារម្មណ៍លំមាស់កលំមាស់អីហ្នឹងឯងបងប្អូនអញ្ចឹងឧទាហរណ៍ជាក់ស្ដែងដូចជាថ្នាំសេរ៉ូវូតាបងប្អូនដែលពណ៌ក្រហមអញ្ចឹងនៅក្នុងនោះបើបងប្អូនមើលទៅលើសារធាតុសកម្មវាបងប្អូននឹងឃើញគេលាយបញ្ចូលគ្នាតែម្ដងរវាង dextromethorphan ក៏ដូចជា diphenhydramine ចឹងហើយបានជាបងប្អូនផឹកថ្នាំក្អកសថ្នាំផ្ដាសាយអីហ្នឹងគឺបងប្អូនអាចនឹងមានអារម្មណ៍ថាល្ងុយគេងដោយសារសារធាតុសកម្មប្រឆាំងអាឡែស៊ីមួយនេះគឺវាធ្វើឲ្យបងប្អូនល្ងុយគេងតែជាមួយគ្នាហ្នឹងក៏បងប្អូនដឹងហើយថាក្រៅពីសេរ៉ូក៏វាអាចមានជាថ្នាំគ្រាប់ដែរបងប្អូនគ្រាន់តែថាបើសិនជាបងប្អូនឆ្ងល់រវាងជម្រើសសេរ៉ូជាមួយនឹងថ្នាំគ្រាប់មួយណាល្អជាងសកម្មភាពនឹងចេញដូចគ្នាគ្រាន់តែថាសេរ៉ូបងប្អូនដឹងហើយគឺវារាវអញ្ចឹងវារលាយសារធាតុសកម្មក្នុងហ្នឹងហើយអញ្ចឹងពេលបងប្អូនញ៉ាំទៅគឺវាឆាប់ចាប់បាននៅសារធាតុសកម្មនឹងដើម្បីចេញជាប្រសិទ្ធភាពលឿនមែនទែនអញ្ចឹងឥឡូវបងប្អូនយើងចូលមកដល់ថ្នាំដែលដោះស្រាយនៅបញ្ហាក្អក slash វិញអញ្ចឹងចំពោះបញ្ហាក្អក slash គឺយើងដោះស្រាយទៅលើរឿង slash នឹងតែម្ដងបងប្អូនដែលមានក្រុមថ្នាំនោះគឺមួយក្រុមគឺយើងហៅថា mucolytic មានន័យថាវាទៅបំបែករចនាសម្ព័ន្ធរបស់ slash នឹងឲ្យវាទូចឬក៏អីចឹងទៅគឺបងប្អូនងាយក្អកវាចេញមកមួយក្រុមទៀតគឺ expectorant បងប្អូនដែល expectorant ហ្នឹងគឺវាទាញទឹកមកប្រព័ន្ធផ្លូវដង្ហើមរបស់បងប្អូនហ្នឹងអញ្ចឹងទៅវាធ្វើឲ្យ slash ហ្នឹងរាវអញ្ចឹងនៅពេលដែល slash ហ្នឹងរាវគឺបងប្អូនងាយក្អកចេញទៅដូចគ្នាអញ្ចឹងចំពោះសារធាតុសកម្មគឺបងប្អូនអាចស្គាល់ថាជា mucolytic បានមានដូចជាពពួក carbocysteine ឬក៏ acetylcysteine ឬក៏បងប្អូនធ្លាប់ដឹងមានមួយទៀតគឺ bromhexine នោះហើយចំពោះ expectorant វិញគឺមានសារធាតុសកម្មដូចជា guaifenesin ជាដើមតែពិតវាមានថ្នាំក្អកជាច្រើនដែលបងប្អូនដឹងហើយបើសិនជាបងប្អូនស្គាល់សារធាតុហ្នឹងគឺមាន brand ជាច្រើនចឹងឯងហើយអញ្ចឹងមកយើងឧទាហរណ៍តាក់ទងជាមួយនឹងសេរ៉ូរបស់ Wood វិញដែលមានពណ៌ខៀវសម្រាប់បញ្ហាក្អក slash ហ្នឹងអញ្ចឹងបងប្អូននឹងឃើញថាមានសារធាតុគេ combine ចូលគ្នាដើម្បីអីបងប្អូនគឺដើម្បីប្រសិទ្ធភាពវាល្អអញ្ចឹងវាមានការលាយបញ្ចូលគ្នារវាង guaifenesin ជាមួយនឹង bromhexine តែម្ដងមកដល់ត្រឹមនេះគឺជឿជាក់ថាបងប្អូនអាចបែងចែកគេរវាងថ្នាំសម្រាប់ក្អកស្លែឬក៏ក្អកស្ងួតរបស់បងប្អូនហើយ select បានធំត្រូវជាមួយគ្នានឹងដែរក៏ចង់ឲ្យបងប្អូនដឹងថាការក្អកមួយទៀតដែលជាបញ្ហាក្អករ៉ាំរ៉ៃតែម្ដងអាចបណ្ដាលមកពីរឿងផ្សេងតើតងដោយសារអីគឺបញ្ហាក្អកដោយសារតែមានការច្រឡែសិតកាពះទៅវិញបញ្ហាក្អកនេះគឺអាចមកជាមួយនឹងអារម្មណ៍ថាក្តៅធូរឬក៏បងប្អូនជូរល្វីងនៅមាត់អីទាំងអស់ហ្នឹងគឺជាបញ្ហាក្អកដោយសារតែច្រាលទឹកកាពះទៅវិញអញ្ចឹងមានន័យថាបងប្អូនត្រូវដោះស្រាយបញ្ហាច្រាលទឹកកាពះហ្នឹងអាចផ្ដោតទៅលើការក្អកតែម្យ៉ាងអញ្ចឹងឯងចឹងបងប្អូនអាចទៅរកមើលវីដេអូដែលដោះស្រាយបញ្ហាច្រាលអាស៊ីតកាពះហ្នឹងបានក៏ដូចជាការញ៉ាំអាហារផ្សេងៗដែលមាន content ជាច្រើនបងប្អូនអាចស្វែងរកបាននៅក្នុង The Therapy Times អូខេបងប្អូនទាំងអស់គ្នាអញ្ចឹងបើសិនជាបងប្អូនចូលចិត្តវីដេអូនេះយល់ថាវាមានប្រយោ
យបានជួយបងប្អូន select តាក់ទងជាមួយនឹងរឿងដោះស្រាយបញ្ហាកអហ្នឹងគឺថា complete ធ្វើការ like share ក៏ដូចជា subscribe ដល់ Therapy Times ផងណាដើម្បីអីគឺដើម្បីវាបានទៅដល់បងប្អូនឯទៀតផងដែរចុះអរគុណបងប្អូនច្រើនមែនតើយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត